នេះគント ्रोल ខ្លះមិនពេញចិត្តនឹងការដឹកនាំរបស់លោកហងដាពាសសម្តីមួយបាននិយាយថាគួរតែលើកទឹកចិត្តដល់ការគ្រប់ជួនកីសិករហងដាព្រឹកគាត់បានលាបបងច្រណាសម្រាប់បាល់ទាត់កម្ពុជាកាលពីមុនចំណាយលុយច្រើនជួលគ្រូបង្វឹកតែទម្រង់លេងបីដូចជាមិនលឿននឹងនោះទេនេះគឺជាសម្តីរបស់កីឡាករវិសាខាទីតកំហេញក្រោយពីឃើញនេះគント ्रोल មួយចំនួនចង់ឲ្យនេះຈັດការទូទៅរូបនេះចេញពីការដឹកនាំក្រុមចម្រើសជាតិកម្ពុជាបន្ទាប់ពីចាញ់ធ្លាក់ចាញ់ពីព្រឹត្តិការណ៍ស៊ីហ្គេមនៅក្នុងប្រទេសវៀ បានយល់យ៉ាងដូចនេះថាលោកហងដាគឺជាកីឡាករបាល់ទាត់ដែលជោគជ័យម្នាក់នៅក្នុងប្រទេសជប៉ុនដែលល្បីពីពេញពិភពលោកលោកបានចំណាយទាំងពេលវេលានឹងធ្វើវិការផ្តល់ខ្លួននៅក្នុងការជួយជង្រែងដឹកនាំក្រុមជម្រើសជាតិកម្ពុជាកីឡាកររបស់ក្រុមវិសាខាខាងលើនេះក៏បាននិយាយថាដោយសារតែខ្ញុំមើលឃើញហើយក៏ជាកីឡាករមួយរូបផងដែរខ្ញុំយល់ដល់ថាអ្វីជាបាល់ទាត់គាត់បានលះបង់ច្រើនណាស់នៅក្នុងវិស័យបាល់ទាត់នៅក្នុងប្រទេសកម្ពុជាយើងទាំងពេលវេលាផ្តល់ខ្លួនទាំងកម្លាំងកាយចិត្តហើយអ្វីបានជាខ្ញុំនិយាយអញ្ច ជប៉ុនគររំលឹកភនថាហុងដានឹងផុតកងត្រានៅក្នុងការដឹកនាំក្រុមជម្រើសជាតិកម្ពុជានៅក្នុងអំឡុងផុតស៊ីហ្គេម2023ក៏បន្តែចំពោះការបន្តកងត្រាថ្មីបន្ថែមក្រោយផុតឬក៏អត់នៅមិនទាន់អ្នកណាដឹងច្បាស់នៅឡើយទេព្រោះពេលវេលាដឹកនាំនៅវិញឆ្ងាយតទៅមុខទៀតក៏បន្តែលោកត្រូវបានអ្នកគ្រប់គ្រងមួយចំនួនធំពេញចិត្តចំពោះការមកជួយមួយនេះជាខ្លាំងខណៈដែលមានមតិមួយចំនួនក៏មិនពេញចិត្តដូចគ្នា សុនទើតតែលេងក្រុមណាក៏នៅតែល្អដែរលោក Gary Neville គិតថាខ្សែប្រយុទ្ធសុនហុងមិញនៃក្រុម Manchester United ថ្នាក់ Master អាចលេងនៅក្រុមក្លឹបទាំងអស់នៅក្នុងលោកហើយរូបគេគឺស័ក្តសម្ពន្ននឹងឈ្នះពានរង្វាន់កីឡាករល្អបំផុតប្រចាំរដូវកាល2021-2022នៅក្នុងក្របខ័ណ្ឌ Premier League ទៀតផងរដូវកាលនេះសុនរូក្រុមបាល់បាន21គ្រាប់ហើយនៅក្នុងក្របខ័ណ្ឌ Premier League ដែរនិងជិតស្មើជាមួយនឹងខ្សែប្រយុទ្ធ Mohamed Salah ដែលរកបាន22គ្រាប់នៅក្នុងការដណ្ដើមពានស្បែកជើងមាសឬ Golden Boot នៅក្នុងក្របខ័ណ្ឌ Premier League ទៀតផង Gary Neville បានសរសថានៅ តែមួយគ្រាប់ទៀតតែប៉ុន្តែគេនឹងតាមទាន់មូហាម៉េតសាឡាខណៈដែលលេងនៅក្នុងក្រុមដែលមានស្ទាយនៃការលេងបែបដ៏ខុសផ្លេចក្រុមនេះស្រឡាញ់គេខាងណាខ្ញុំគិតថាគេអាចលេងនៅក្នុងក្រុមអ្នកក៏ដោយនៅក្នុងលោកយ៉ាងនេះផ្លាប់នៅក្នុងអឺរ៉ុបទាំងអស់មុខជាចង់បានគេហើយសូនគឺมันត្រូវបានគេទទួលស្គាល់ឲ្យសមទៅតាមអវ័យដែលគេបានធ្វើនោះទេគឺរកបានរកដល់ទៅ21គ្រាប់នៅក្នុងក្រុមដែលលេងមិនសូវជាបានល្អដែលគេគឺមិនសូវជាទទួលបានការជ្រងជ្រែងលើទីលានប្រミតរំក្រំខ្ញុំគិតថាគេគួរតែនឹងទទួលបានការកត់សរសើរ កង់ទេនឹងបានប្រាក់លើកទឹកចិត្តរហូតដល់ទៅ3.1លានដុល្លារបើសិនជាឲ្យស្ពើបានឡើងនៅក្នុងក្របខ័ណ្ឌ Champions League រដូវកាលក្រោយអានតូនីញូកង់ទេនេះຈັດការទូទៅរបស់ក្រុមមន់ក្នុងមីតថឋានៈរបស់ស្ពើនឹងទទួលបានប្រាក់រង្វាន់លើកទឹកចិត្ត3.1លានដុល្លារពីក្លឹបប្រសិនបើលោកអាចដឹកនាំក្លឹបមួយនេះឲ្យឈរជើងនៅក្នុងដំណើរ Top 4នៅក្នុងដារាងនៃក្របខ័ណ្ឌ Premier League នៅក្នុងរដូវកាលនេះដែលធ្វើឲ្យស្ពើទទួលបានកៅអីនៅក្នុងក្របខ័ណ្ឌ UEFA Champions League ក្នុងរដូវកាលក្រោយនេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មាន Times លោកកង់ទេបានមកដឹកនាំក្រុមស្ពើចាប់តាំងពីខែវិច្ឆិកាឆ្នាំ20 21តាំងពីជលនៅចំណាត់ថ្នាក់ទី9រហូតដល់ឈរលំដាប់ទី4នៅក្នុងតារាងនៃក្របខ័ណ្ឌ প্রিম លីកនៅក្នុងខណៈពេលនេះដោយមាន68ពិន្ទុយ៉ាងណាក្ដីឱកាសស្ថិតនៅក្នុងតํานាញ់ Top 4របស់ស្ពើគឺនៅតែមានភាពមិនច្បាស់លាស់នៅឡើយដែលត្រូវសម្ rais ទៅលើមួយប្រកួតចុងក្រោយទល់ជាមួយនឹងក្រុម Notts County នេះសัปដាហ៍ចុងក្រោយក៏ប្រទះតែអសណាល់ឈរនៅចំណាត់ថ្នាក់ទី5នៃក្របខ័ណ្ឌ প্রিম លីកមាន66ពិន្ទុនៅក្នុងមួយប្រកួតដូចគ្នាគឺតទល់ជាមួយនឹងក្រុម Everton ដូច្នេះស្ពើត្រូវការត្រឹមតែមួយពិន្ទុទៀតតែ នឹងបានកាប់ឲ្យតែលេងនៅក្នុងក្របខណ្ឌ UCL នៅក្នុងរដូវកាលក្រោយទៀត Di Balala ព្យាយាមតាមរយៈវីដេអូដើម្បីលៀនអ្នកគ្រប់គ្រងជូវិនទុសខ្សែប្រយុទ្ធប៉ូឡូឌីបាឡានឹងចញ្ជើញពីក្រុមជូវិនទុសនៅក្នុងរដូវកាលខាងមុខនេះបន្ទាប់ពីបានរួមរស់ជាមួយនឹងក្លឹបអ៊ីតាលីអស់រយៈពេល7ឆ្នាំកាលពីពេលថ្មីៗកន្លងទៅកីឡាកររូបនេះបានចេញវីដេអូលៀនអ្នកគ្រប់គ្រងជូវិនទុសទាំងអស់គ្នាដែលតែងតែគ្រប់គ្រងគេកន្លងមកក្រោយការប្រកួតចប់ទល់ជាមួយនឹងក្រុមឡាស៊ីអូកន្លងទៅនៅលើទីលានរបស់ក្រុមជូវិនទុសជាលើកចុងក្រោយការពីរថ្ងៃអតិថិតកន្លងទៅ Di Balala ក៏បានស្រោតទឹកភ្នែកយំយ៉ាងខ្លាំងលៀតទៅកាន់អ្នកគ្រប់គ្រងទាំងអស់គ្នាផងដែរក្នុងវីដេអូខាង នេះឌីបាឡាបានសម្ដែងការអស្ចារ្យនឹងចាំមិនភ្លេចនោះទេនៅក្នុងរយៈពេល7ឆ្នាំកន្លងមកចម្ពោះអ្នកគមត្រូនិងក្រុមជួលវន្ទូបានលើកស្ទួយរូបគេធ្វើឲ្យគេល្អប្រសើរជារឿងរហូតមកក្នុងរយៈពេល7ឆ្នាំកន្លងមកឌីបាឡាបានលេងឲ្យក្រុមជួលវន្ទូបានចំនួន292ប្រកួតសុទ្ធបញ្ចូលទីបាន115គ្រាប់ជួយឲ្យក្រុមឈ្នះពានរង្វាន់ស៊េរី A 5ដងក োপা អ៊ីតាលី4ដងកីឡាកររូបនេះនឹងលេងឲ្យក្រុមជួលវន្ទូចុងក្រោយទល់ជាមួយនឹងក្រុមហ្វីអូរិនទីណានាថ្ងៃទី22ខែ នឹងទៅចូលរួមនៅក្នុងរដូវកាលក្រោយគឺมันតនដឹងជិះផ្លូវកាននៅឡៃទេ សាឡាម៉ាណេម្នាក់ណាគូលក់ម្នាក់ណាគូតោកអតីតខ្សែប្រយុទ្ធរបស់ក្រុមលីវើផូលយូណាយតេតណូអែលវីឡានបានយល់ឃើញថាមូហាម៉េតសាឡាគូតែត្រូវបានលីវើផូលលក់ចេញនៅក្នុងដំណាក់រដូវកាលនេះខណៈដែលលោកទទូចថាសាឌីអូម៉ាណេគូតែនៅបន្តនៅទឹកដីអែនហ្វីលខ្សែប្រយុទ្ធតាំងពីរੂបគឺជាកីឡាករស្នូលនៅក្នុងក្រុមប្រយុទ្ធសម្រាប់ក្រុមហងក្រហមចាប់តាំងពីចូលរួមជាមួយនឹងក្លឹបនេះក៏ប៉ុន្តែកងត្រារបស់ពួកគេតាំងពីនេះផុតកំណត់នេះចុងរដូវកាលក្រោយមានពាក្យ ណាស់ក៏ដោយពីឡានជឿជាក់ថាក្រុមជើងឯក FA Cup ថ្មីថ្មីគឺមិនទាន់អាចមើលរំលងសម្ណើល្អណាស់មួយនៅក្នុងទីផ្សារដោះដូរកីឡាករខាងមុខនេះបាននោះទេដើម្បីនឹងយកកីឡាករវ័យក្មេងមកចូលរួមក្រុមអតីតដារាបាល់ទាត់វ័យ47ឆ្នាំរូបនេះបាននិយាយថាលីវើពូលនឹងទទួលបានផលចំណេញលើនៅឆ្នាំនេះតាមការយល់ឃើញរបស់ខ្ញុំដំណライផ្ទៃដ៏ច្រើនអាចធ្វើបានរឿងល្អជាច្រើនវាអាចជាសាឌីអូម៉ាណេឬអាចជាសាឡាម្នាក់នៅក្នុងចំណោមពួកគេទាំងពីរនឹងចែកជែងមួយនៅក្នុងระดับកណ្ដាល នេះចា៎ចេញម៉ាណេមើលទៅគឺមានភាររួយពួរនៅក្នុងការនៅបន្តក៏ប៉ុន្តែយើងនឹងរងចាំមើលទាំងអស់គ្នា នៅ nalo ជាងរវាងស ਿਲ វ៉ានិងហាសាតថ្មីថ្មីនេះដោយបានចូលរួមនៅក្នុងប័ទ្សម្ភារវ៉ាវហ៊ីត្រាតខ្សែបម្រើឆ្នើមរបស់ក្រុម Manchester City គឺកីឡាករ Kevin De Bruyne ត្រូវបានគេសួរថាតើរវាងកីឡាករ Eden Hazard និង David Silva មួយណាល្អជាងជាស្ដែង De Bruyne និង David Silva ធ្លាប់បានចំណាយពេលរួមគ្នានៅឯក្រុម Manchester City អស់រយៈពេល5ឆ្នាំចាប់តាំងពីឆ្នាំ2015មកសម្រាប់ Eden Hazard បានលេងជាមួយនឹង Kevin De Bruyne នៅក្រុមជម្រើសជាតិប៊ែលសិចតាំងពីឆ្នាំ2010ដូចនេះសម្រាប់ De Bruyne គឺសិតសឹងតែបានដឹងអំពីសមត្ថភាពរបស់កីឡាករ តាំងពីរូបយ៉ាងច្បាស់យ៉ាងណាចំពោះសូថាតាកេនឹងជ្រើសយកមួយណាឌីប្រ៊ុណេបានឆ្ល ্লাই វិញថាវាគឺជាសំណួរដល់ពិបាកមួយហើយខ្ញុំគិតថាខ្ញុំនឹងជ្រើសរើសយកអេដិនហាសាតព្រោះហាសាតគឺជាកីឡាករដល់ពិសែស៊ីលវាអាចនឹងមានភាពស៊ីចង្វាក់គ្នាជាងក៏ប៉ុន្តែហាសាតមានគុណសម្បត្តិដែលកីឡាករជាច្រើននៅលើពិភពលោកមិនមានដូចខ្ញុំដូច្នេះខ្ញុំសូមជ្រើសរើសយកហាសាត ទូខិនក្លបគូតែយុគម៉ាណេដោះដោះជាមួយនឹងឈីណ៉ប្រីអនាគតរបស់ខ្សែប្រយុទ្ធសានឌីអូម៉ាណេនៅក្រុមលីវើពូលថ្មីថ្មីនេះបានក្លាយជាប្រធានបទដ៏ក្តៅគគុកមួយបន្ទាប់ពីរបាយការណ៍ពីស្កាជឺម៉ាណីបានអះអាងថាបាយ៉ុនម៉ាណេកំពុងបង្រ្ហាញការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងការចាស់ហត្ថលេខាលើកីឡាករសញ្ជាតិសេនីហ្គាល់ជាក់ស្ដែងជំវិញពីជាចាំអារម្មណ៍ទាំងនេះការជាក់ស្ដែងជំវិញពីជាចាំអារម្មណ៍ទាំងនេះអតីតខ្សែប្រយុទ្ធរបស់ក្រុមកំពឹងทองអាសេណាល់ខេវិនខាំបែលបានបដិលជិបបាល់ទៅកាន់ក្រុមលីវើពូលនៅក្នុងការប្រើប្រាស់ម៉ាណេដើម្បីជាផ្នែកមួយនំយកកីឡាករសញ្ជាតិឈីណ៉ប្រីរបស់ក្រុម មាននិញមកកាន់ទឹកដី Anfield វិញគួរឲ្យដឹងផងថាជេនណប្រីបានក្លាយជាផ្នែកដ៏សំខាន់របស់ក្រុមបាយុន Manchester នៅក្នុងរយៈពេលប៉ុន្មានរដូវកាលចុងក្រោយនេះដោយអាចរកប្រាប់បាន17គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន១លើកពីការបង្ហាញខ្លួន45ប្រកួតសម្រាប់ក្រុមយកនៅក្នុងក្លឹប Cambodian League ក្នុងរដូវកាលនេះយ៉ាងណាជំនវិញសមត្ថភាពនេះលោក Campbell បានជាជាថាមានក្លឹបថាំថាំជាច្រើនចង់នាំយកកីឡាករសញ្ជាតិអាឡម៉ង់ចេញពីទឹកដី Anfield Arena នៅក្នុងរដូវក្តៅខាងមុខនេះហើយលោកថានទៀងទទូចជាថា Liverpool គួរតែចូលរួមផងដែរមិនតែប៉ុណ្ណោះអតីតតារាបាល់ សន្តិជាតិអង់គ្លេសរូបនេះត្រូវបានសួរដោយ Football Insider ថាតើវាល្អដែរទេសម្រាប់ Liverpool ប្រសិនបើពួកគេអាចបញ្ចប់កិច្ចព្រមព្រៀងដ៏ដូជាមួយនឹង Bayern Munich ពាក្យប៉ុនតឹង Sadio Mane និង Suci Napri សម្រាប់ពេលដែល Lokambal បានតបវិញថាវានឹងខ្លាំងជាការចោះហត្ថលេខាដោយល្អជាទីបំផុត កីឡាករម្នាក់ខ្លះជាមីស៊ី5វិនាទីអេឌិតខ្សែកាពីមីខារីឆាតបានសរសើរមិនដាច់ពីមាត់ដល់កីឡាកររបស់ក្លឹបលីវយូណៃតេតដែលបង្ហាញទម្រង់លេងបានយ៉ាងល្អនៅក្នុងការប្រកួតទល់ជាមួយក្រុមប្រៃតនកាលពីចុងសប្តាហ៍កន្លងទៅក្រុមទាំងពីរលេងស្មើគ្នាមួយទល់នឹងមួយហើយគេចាប់អារម្មណ៍ខ្លាំងទៅលើទេពកុសលនៃការអាស៊ីសរបស់โจហ្គីលហាតជាខ្សែប្រយុទ្ធរបស់ក្រុមកងានសរកីឡាករអង់គ្លេសបានញាក់បាល់ផុតពីខ្សែកាពីរបស់ក្រុមប្រៃតននៅក្នុងប្រអប់ដោយបាល់ក៏គៀកទៅនឹងចਿੰញទៅហើយ ពេកតែបញ្ចូលទីតាមស្មៅមួយទុននិងមួយរបបានមួយពិន្ទុឲ្យក្រមជំវិញបច្ចេកទេសនេះរីឆាដបាននិយាយថាខ្ញុំគិតថាលីតយូណៃតេតនឹងអាចឆ្លងផុតរដូវកាលនេះបានដោយមានអវ័យមួយប្រាប់ខ្ញុំបែបហ្នឹងហើយយើងក៏បានឃើញចង្វាក់នៃការរត់របស់គីលហាហ៍ថ្ងៃមុនទេគេបីដូចជាប្រែកាយទៅជាមេស៊ីក្នុងរយៈពេល5វិនាទីគាត់បញ្ជាក់ថាកីឡាករគាត់វិញ20ឆ្នាំខាងលើបង្ហាញខ្លួនបាន32ប្រកួតរកក្របាល់បាន9គ្រាប់អាស៊ី7លើកឲ្យក្រមលីតនសល់មួយប្រកួតទៀតនៅក្នុងដៃប្រសិន ក្លឹបមួយនេះគឺប្រកួតជានឹងបន្តបានកៅអីគ្រប់ខណ្ឌ프리មលីកជាបន្តទៀតជាជាមិនខានក្លឹបពីរហើយដែលបានធ្លាក់ចេញពីក្របខណ្ឌកំពូលរបស់អង់គ្លេសពូលគឺ Watford និង Norwich City ខណៈដែល Leeds United, Burnley និង Everton ត្រូវមានមួយធ្លាក់ចេញ ក្លឹប B ដែលកំពុងតែចោលចាស់យកឃូលីប៉ាលីពីផ្នែកងេះរបស់ខ្សែកាពីឃូលីប៉ាលីនៅក្រុមណាប៉ូលីត្រូវបានគារីកាត់ថាកំពុងព្យាយាមបង្កើតដំណាក់តំណងយ៉ាងខ្លាំងជាមួយនឹងក្រុមឆែលស៊ីឬបាសេឡូណាជំនាញការផ្ទេនៅក្នុងរដូវកណ្ដាលខាងមុខនេះជាក់ស្ដែងឃូលីប៉ាលីថ្មីថ្មីនេះត្រូវបានគារីកាត់ថាចង់ស្វែងរកគូប្រកួតប្រជែងថ្មីខាងដែកខ្សែកាពីសម្ជីតសេនីការ៉ូនេះអាចនឹងបញ្ចប់រដូវកាលទី8របស់គេជាមួយនឹងក្រុមអ៊ីតាលីណាប៉ូលីហើយមិនត្រឹមតែបំណប់វិជឹងទៅ នឹងក្លឹប Chelsea និង Barcelona ស្របពេលដែលក្លឹបទាំងពីរចិត្តសឹងតែបានបង្រ្កប់ចម្ណាប់អារម្មណ៍ជាខ្លាំងនៅពេលដែល Koulibaly នៅសល់ kontrak ជាងមួយឆ្នាំទៀតលឺពីនេះទៅទៀតរបាយការណ៍នេះក៏បានអះអាងទៀតថា Koulibaly មានបំណងចង់ឈ្នះពីនៅនៅលីកផ្សេងទៀតស្របពេលដែលក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League និង La Liga ត្រូវបានចាត់ទុកថាគឺជាកន្លែងដ៏ស័ក្តិសមបំផុតសម្រាប់សម្រេចបំណងប្រាថ្នារបស់គេមួយនេះ ល <laughs> ឺ Liverpool លើកពីនបុនកោកីឡាករម្នាក់ត្រូវតែនដចេញមិនខ្វល់ថា Liverpool រដូវកាលនេះនឹងសម្រាប់ផ្លែផ្កាបានកម្រិតណានោះទេឬក៏ឈានដល់ការលើកពីនវណ្ណ៤នៅក្នុងរដូវកាលតូលកោអតីតតារាជើងចាស់ជីមីការកឺមានការជឿជាក់ថាខ្សែប្រយុទ្ធក្រៅជ្រម្រើនៅតំបន់ជួរមុខប្រកាសជានឹងមានការចាត់ចែងជិះជាមិនខាននៅក្នុងទីផ្សារដោះដូរកីឡាកររដូវកដៅ2022អ្នកនោះគឺអូរីជីដែលគេមិនសូវជឿបានលេងចប់លប់នោះទេប៉ុលគឺចើខិនក្លូបបានត្រាំប្រើប្រើវត្តមានកីឡាករសញ្ជាតិប៊ែល គឺនៅតែមានជាស្ដេចដឹកបង្ហាញខ្លួន18ប្រកួតរកបាន6គ្រាប់អាស៊ីបុលលើកឲ្យខ្លាបការកាបាននិយាយថានឹងឲ្យខ្ញុំគិតថាអូរីជីនឹងចាចេញជាចំណងកីឡាករដែលលេងបានត្រឹមតែបំរងច្រើនច្រើនជាងកីឡាករជប់ជម្រើសដំងតាមពេតទៅយើងមើលឃើញគុណភាពរបស់គេសម្រាប់បានតាមរយៈការលេងត្រឹមកីឡាករបំរងនោះពេតជាគួរប្ដលកុងត្រាថ្មីរយៈពេល5ឆ្នាំឲ្យគេដាយមនស្ទិកស្ទេឡើយគួរបញ្ជាក់ថាអូរីជីគេនៅសល់កុងត្រាមួយឆ្នាំទៀតតែបំណងតាមពាក្យចចាំអារាមកីឡាករ ជារួមចាប់តាំងពីពេលទេមកនៅក្នុងឆ្នាំ2014ចេញពីក្រុមលីលកីឡាករវ័យ27ឆ្នាំរូបនេះបង្ហាញខ្លួនបាន175ប្រកួតរកគ្រាប់បាល់បាន41គ្រាប់អាស៊ីដ18លេខ លុចចកិនក្លឹបនឹងតស៊ូដណ្ដើមចង្វាក់ច្រក្រោយការប្រកួតប្រជែងដើម្បីដណ្ដើមពានរង្វាន់ព្រីមលីកនៅក្នុងរដូវកាល2021-2022កំពុងតែក្តៅក្តៅដោយនៅក្នុងពេលនេះក្លឹប Manchester City គឺជាក្លឹបនាំមុខនៅក្នុងតារាងប្រកួតលីកកម្ពុលដែលមាន90ពិន្ទុរីអាក្រម Liverpool គឺជាក្រុមនាំមុខបន្ទាប់ដែលមាន89ពិន្ទុខណៈក្លឹបទាំង២នៅសល់១ប្រកួតចង្វាក់នៅក្នុងសប្តាហ៍នេះទៅបអាចសម្រាប់ថានរណាគឺជាម្ចាស់ពានរបស់ក្របខ័ណ្ឌព្រីមលីកទាក់ទិនតទៅនឹងរឿងនេះផងដែរលោកចកិនក្លឹបដែលជាអ្នកຈັດការទូទៅរបស់ក ដែលក្រុមសៅដិនតុនពីរទុននឹងមួយថាលោកគឺមិនបោះបង់ឱកាសនោះទេនឹងខិតខំប្រឹងប្រែងព្យាយាមគ្រប់បែបយ៉ាងនៅក្នុងការប្រកួតនៅក្នុងសัปดาห์ចុងក្រោយលោកចកកេនក្លបបាននិយាយថាយើងមិនដាច់ចចចាញ់ឬបោះបង់នោះទេយើងនឹងខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងវាគឺជាការប្រកួតនៅលើដីរបស់យើងចុងក្រោយនៃរដូវកាលនេះបរិយាកាសនៅក្នុងការប្រកួតនឹងគឺច្បាស់ជាអស្ចារ្យខាងមុខអញ្ចឹងយើងប្រាថ្នាវាដើម្បីខិតខំប្រឹងប្រែងការប្រកួតបាល់ទាត់ពេលខ្លះគឺហេងសួយតែយ៉ាងណាចាំមើលហើយយើងនឹងខិតខំប្រឹងប្រែងគូអីដល់ ត្រូវប៉ះជាមួយក្រុម Wolverhampton, Real es ក្រុម Manchester City ត្រូវប៉ះជាមួយក្រុម Aston Villa នៅក្នុងការប្រកួតនេះក្របខ័ណ្ឌ Premier League បាត់រដូវកាលខណៈដែលក្រុមទាំងពីរកំពុងតែប្រជែងគ្នាយ៉ាងក្តៅកគុក